ការងារគ្រប់បែបយ៉ាងយើងអាចធ្វើឲ្យវាសម្រេចបានដោយជោគជ័យសូមតែម្យ៉ាងគត់គឺយើងត្រូវខំប្រឹងប្រែងតស៊ូបំពេញវាឲ្យដល់ទីបញ្ចប់ទៅបានហើយមានកុមារក្រីក្រម្នាក់បានចូលទៅក្នុងបណ្ណាគារលក់សៀវភៅមួយកន្លែងហើយក៏បានសួរអ្នកលក់ថាតើមានសៀវភៅភូមិវិទ្យាលក់ដែរឬទេអ្នកលក់ក៏បានឆ្លើយថាមានច្រើនណាស់មួយក្បាលតម្លៃប៉ុន្មានតម្លៃ1ដុល្លារ ស្មានមិនដល់សោះថាថ្លៃដល់ម្លឹងកុមារម្នាក់នោះក៏បែរខ្នងដើរចេញគេបើកទ្វាររៀបនឹងដើរចេញទៅហើយប៉ុន្តែគេក៏បិទទ្វារបកចូលទៅខាងក្នុងហាងវិញរួចក៏និយាយទៅកាន់អ្នកលក់ថាខ្ញុំមានលុយត្រឹមតែ 6 សេនប៉ុណ្ណោះសុំលក់ឲ្យខ្ញុំសិនទៅចាំពីថ្ងៃទៀតខ្ញុំនឹងយកលុយដែលខ្វះមកសងអ្នកវិញតើបានដែរឬទេប៉ុន្តែអ្នកលក់នោះក៏បានបដិសេធនៅសំណើរបស់ក្មេងប្រុសនោះ កុមារកំសត់ខឹងញ័រខ្លួនទៅត្រឹកនៅក្នុងសម្លៀកបំពាក់ដាច់រយ៉ៃនោះគេក៏បានដើរទៅហាងទី2ក៏ត្រូវគេបដិសេធដូចគ្នាប៉ុន្តែគេនៅតែបន្តដើរចូលទៅក្នុងហាងទី3ទី4ទី5ក៏ត្រូវគេបដិសេធរហូតប៉ុន្តែគេនៅតែមិនព្រមចុះចាញ់រៀបថយនោះឡើយលុះមកដល់ហាងទី6គេក៏ដើរធ្វើរឹកដូចជាមនុស្សធំយ៉ាងហំហួនចូលទៅរកអ្នកលក់ហើយក៏សួរថា ខ្ញុំចង់បានសៀវភៅភូមិវិទ្យាមួយក្បាលប៉ុន្តែខ្ញុំមានលុយត្រឹមតែ6សេនប៉ុណ្ណោះអ្នកលក់ក៏បានសួរថាតើអូនចង់បានសៀវភៅភូមិវិទ្យានោះខ្លាំងមែនទែនឬកុមារនោះក៏បានឆ្លើយថាបាទត្រឹមត្រូវហើយខ្ញុំចង់បានវាខ្លាំងណាស់ហេតុអ្វីទៅបាទគឺខ្ញុំយកវាទៅរៀនខ្ញុំមិនបានចូលសាលារៀននឹងគេនោះទេប៉ុន្តែខ្ញុំមានពេលវេលាមើលវារៀនវាដោយខ្លួនឯងក្មេងដទៃទៀត គេមានសិភើភូមិវិជាគ្រប់គ្រប់គ្នាអស់ហើយបើខ្ញុំគ្មានវានឹងគេទេច្បាស់ជាតាមគេមិនទាន់នោះឡើយម្យ៉ាងវិញទៀតឪពុករបស់ខ្ញុំគឺជាអ្នកដានីវាខ្ញុំក៏ចង់ដឹងថាភូមិសាស្ត្រដែលពុកខ្ញុំទៅនោះស្ថិតនៅត្រង់កន្លែងណាខ្លះលក្ខណៈភូមិសាស្ត្រនោះថាតើវាយ៉ាងម៉េចដែរចុះឥឡូវឪពុករបស់ក្មួយនៅឯណាពុកខ្ញុំបានស្លាប់បាត់ទៅហើយ កុមារនោះបានឆ្លើយទាំងសំឡេងរអារអួរសោកសៅហើយក៏ពោលបន្តទៀតថានៅពេលដែលខ្ញុំធំឡើងខ្ញុំនឹងធ្វើជាអ្នកដានាវាដូចជាឪពុករបស់ខ្ញុំដែរអ្នកលក់នោះក៏សំឡឹងមើលទឹកមុខកុមារកំសត់មួយសន្ទុះហើយក៏ពោលឡើងថាក៏បានស្ដាប់ណាក្មួយប្រុសក្មួយចង់បានសៀវភៅថ្មីក៏បានប៉ុន្តែនៅពេលដែលមានលុយត្រូវយកមកសងពូវិញប៉ុន្តែបើមិនស្អប់ខ្ពើមសៀវភៅចាស់ចាស់ទេវាមានតម្លៃត្រឹមតែ 5 សេនតែប៉ុណ្ណោះសៀវភៅចាស់
ក៏បានអះអាងថាគ្មានបាត់មួយទំព័រណានោះឡើយបើអញ្ចឹងយកអាចារ្យក៏បានដែររីឯលុយដែលនៅសល់ខ្ញុំទុកទិញសៀវភៅមុខវិជ្ជាផ្សេងទៀតសូមអរគុណដល់ហាងទី6នេះហើយដែលជួយឲ្យខ្ញុំមិនចាំបាច់ទៅរកហាងលក់សៀវភៅផ្សេងៗទៀតកុមារកំសត់យើងក្រៅពីបានសៀវភៅតាមសេចក្តីត្រូវការហើយអ្នកលក់នៅបានឲ្យបិចមួយដាំថ្មីស្រឡាងនិងក្រដាសសស្អាតមួយចំនួនថែមទៀតផងឆាកជីវិតយើងនេះគឺប្រៀបបីដូចជាធម្មជាតិនេះយ៉ាងអញ្ចឹងមិនមានអ្វីដែលឋិតថេរជានិច្ចនរណកានោះឡើយបើមាននីតិខៈរដូវដសានកក់ក្តៅក៏មានរដូវនៅស្លឹកឈើពណ៌មាសដែរបើមានគិហ័នរដូវដសានក្តៅគគុកក៏មិនមានហេមន់រដូវដសានត្រជាក់ស្រេបនោះដែរសំណាងល្អនិងអាក្រក់រមែងស្ថិតនៅពុំយូរនោះទេយើងត្រូវតែចងចាំជានិច្ចថារឿងសពបែបយ៉ាងរមែងមិនទៀងទាត់តែងតែមានការផ្លាស់ប្ដូរជារៀងដរាបមិនថារាងកាយនេះមានមុខរបួសធ្ងន់ធ្ងររាប់សែនកន្លែងមិនថាសភាវៈចិត្តនេះត្រូវមានសម្ពាធដ៏ធ្ងន់យ៉ាងណាមិនថារងទុក្ខលំបាកវេទនាដ៏កម្រិតណានោះទេឬពុំមាននរណាម្នាក់យកចិត្តទុកដាក់នឹងយើងយ៉ាងណាក៏ដោយអ្នកខាតត្រូវខំប្រឹងប្រែងក្រោកឈរយ៉ាងស្វាហាប់ដោយខ្លួនឯងព្រះអាទិត្យអស្ដង្គតហើយក៏រមែងនឹងរះឡើងវិញទិវានៃគ្រោះអាក្រក់រមែងផុតរលត់ទៅវិញជារឿងធម្មតារឿងកន្លងមករមែងប្រព្រឹត្តទៅយ៉ាងណាអនាគតក៏រមែងកើតឡើងយ៉ាងនោះដែរខណៈពេលដែលមនុស្សរាប់សែនអ្នកកំពុងតែជួបប្រទះនឹងភាពបរាជ័យរាប់មិនអស់នោះគឺមានតែអ្នកដែលមានចិត្តតស៊ូនិងជឿជាក់ទៅលើខ្លួនឯងប៉ុណ្ណោះដែលទទួលបានជោគជ័យនេះហើយគឺជាសច្ចធម៌សម្រាប់បុគ្គលដែលខំប្រឹងខ្នះខ្នែងតស៊ូមិនព្រមចុះចាញ់ទាំងពាក់កណ្ដាលទីហើយជោគជ័យនេះពិតជាមានន័យណាស់ចំពោះពួកគេគឺប្រៀបដូចជាព្រះអរុណរះផុតពីដែនបសុធានៃពេលប្រព្រលឹមយ៉ាងអញ្ចឹងពិតជាគ្មានអ្វីមួយអាចមកផ្លាស់ប្ដូរពួកគេបាននោះឡើយបុគ្គលដែលអាចសម្រេចជោគជ័យបានយ៉ាងពិតប្រាកដគឺ
ឺជាបុគ្គលដែលអាចអត់ធ្មត់តស៊ូទ្រាំដល់វិនាទីចុងក្រោយបើយើងមិនប្រឹងប្រែងដល់ទឹកចុងក្រោយនោះទេធ្វើម៉េចនឹងអាចដឹងថាចាញ់ឈ្នះបានទៅការបរាជ័យនៅគ្រាមួយมันអាចយកមកកំណត់បានថាជាការបរាជ័យជារឿងរហូតនោះទេបើយើងកំណត់ថាការបរាជ័យនៅគ្រាដំបូងក៏ដូចជាការបរាជ័យនៅគ្រាចុងក្រោយដែរនោះយើងនឹងបាក់ទឹកចិត្តលែងមានចិត្តតស៊ូព្យាយាមនឹងមិនអាចប៉ាន់ប្រមាណនៅជ័យជំនះដែលនឹងមកដល់នោះឡើយដល់ពេលនោះអ្នកដែលត្រូវដួលរលំងើបមុខមិនរួចនោះគឺជាខ្លួនយើងនេះឯងសត្រូវដែលកាចសាហាវបំផុតរបស់យើងគឺជាខ្លួនយើងនេះហើយមានតែបុគ្គលដែលអាចអត់ធ្មត់ដល់វិនាទីចុងក្រោយតែប៉ុណ្ណោះដែលជាបុគ្គលដែលមានឱកាសឈានទៅរកភាពជោគជ័យបានយ៉ាងស័ក្តិសមបំផុតអត្ថបទនេះដកស្រង់ចេញពីសៀវភៅកុំចោះចាញ់ខ្លួនឯងនោះអ្នកនឹងមិនចាញ់អ្នកដទៃដែលមានកម្រាស់215ទំព័រប្រិមត្តអ្នកអានអាចស្វែងរកទិញបាននៅគ្រប់បណ្ណាគារអនឡាញនិងតូបលូស៊ីភៅនៅទូទាំងប្រទេសឬក៏អាចកម្មង់បានតាមរយៈគេហទំព័រ mindbook www.mindbook.com.kh